ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការប្រៀបធៀបរវាង Samsung Galaxy S10plus ហើយនិង OnePlus 7 Pro ខ្ញុំឃើញមានបងប្អូនសួរខ្ញុំច្រើនដែរអូខេអញ្ចឹងក្នុងវីដេអូនេះយើងនឹងនិយាយអំពី6ចំណុចតែម្ដងបាទអញ្ចឹងចំណុចទី1យើងនិយាយអំពីអេក្រង់ពោះវាទី2យើងនិយាយអំពីកម្លាំងម៉ាស៊ីនទី3យើងនិយាយអំពីកាមេរ៉ាទី4យើងនិយាយអំពី UI យើងហៅថា user interface ណាបាទអញ្ចឹងទី5យើងនិយាយអំពីទំហំថ្មពោះវាទី6យើងនឹងនិយាយអំពីគេហៅថាចំណុច bonus អូខេអញ្ចឹងទី1យើងនិយាយអំពីអេក្រង់របស់ smartphone ទាំងពីរនេះបាទអញ្ចឹងយើងឃើញថាទាំង OnePlus 7 Pro ទាំង Samsung Galaxy S10 Plus នេះពិតជាមានអេក្រង់ល្អដូចគ្នាបាទអញ្ចឹងកម្រិតនៃការបង្ហាញរបស់វាហ្នឹងគឺសុទ្ធតែខ្ពស់ដូចគ្នារហូតដល់ទៅ Quad HD Plus ឯណោះប៉ុន្តែយើងឃើញថា OnePlus 7 Pro មានគុណសម្បត្តិបន្តិចត្រង់ថាអេក្រង់របស់វាហ្នឹងមានគេហៅថា refresh rate ហ្នឹងរហូតដល់ទៅ 90Hz ឯណោះបាទអញ្ចឹងវាគួរផ្សំជាមួយនឹងអេក្រង់របស់ OnePlus 7 Pro អត់មាន noise ទេនោះបាទអញ្ចឹងយើងឃើញថាវារៀងល្អជាង S10 Plus បន្តិចត្រង់គេហៅថាការមើលវីដេអូរបស់យើងការលេងហ្គេមរបស់យើងអញ្ចឹងណាបាទអញ្ចឹងដោយសារតែវាអត់មាន noise បាទអញ្ចឹងការមើលរបស់យើងហ្នឹងវាអត់មានអីបាំងទេដោយសារតែ S10 Plus វាមានកាមេរ៉ាពីរគ្រាប់នៅខាងមុខបាទអញ្ចឹងយើងឃើញថាវារៀងទៅបន្តិចដែរពេលខ្លះប៉ុន្តែសរុបជារួមមកយើងឃើញថា smartphone ទាំងពីរនេះអេក្រង់គឺល្អដូចគ្នាអញ្ចឹងបងប្អូនទិញមួយណាក៏មិនខុសដែរបើសិនជាបងប្អូនគេហៅថាខ្វល់ទៅរឿងទូរស័ព្ទដែលមានអេក្រង់ល្អអញ្ចឹងទៅតែបងប្អូនត្រូវចាំថាអេក្រង់ 90Hz របស់ OnePlus 7 Pro ក៏អាចធ្វើឲ្យទូរស័ព្ទរបស់យើងនឹងអស់ថ្មលឿនដែរហើយម្យ៉ាងវិញទៀតដោយសារតែ app ភាគច្រើន game ភាគច្រើនមិនទាន់ support រហូតដល់ទៅ 90Hz ដែល OnePlus 7 Pro មាននោះទេបាទអញ្ចឹងជាទូទៅមិនថា game ស្អីទេគឺរត់នៅក្នុងកម្រិត 60Hz តែប៉ុណ្ណោះតែជាទូទៅគឺវាល្អម្យ៉ាងដែរដោយសារតែវាគេហៅថា 90Hz ហ្នឹងវា smooth ណាបើសិនជាបងប្អូនគេហៅថា scroll អូសទាញលើទូរស័ព្ទរបស់យើងអេក្រង់របស់យើងណាយើងឃើញថា 90Hz វាពិតជាមានលក្ខណៈ smooth រលូនល្អជាង 60Hz ដែលមាននៅលើ Samsung Galaxy S10 Plus អញ្ចឹងសរុបមកយើងឃើញថា OnePlus 7 Pro អេក្រង់របស់វាហ្នឹងក៏នៅតែល្អជាង Samsung Galaxy S10 Plus ដែរដោយសារតែវាអត់មាន noise បាទអញ្ចឹងបងប្អូនស្អប់ noise គឺត្រូវប៉ាន់តែម្ដងហើយម្យ៉ាងដោយសារតែវាមាន 90Hz នេះបាទអញ្ចឹងនេះគឺជាចំណុចអេក្រង់របស់វាអញ្ចឹងទី2យើងនិយាយទៅលើកម្លាំងម៉ាស៊ីនរបស់ smartphone ទាំងពីរនេះបាទអញ្ចឹងយើងឃើញថា Samsung មាន2 model បាទអញ្ចឹងមានស៊េរីមួយចំនួនទៀតគឺរត់ជាមួយនឹងកម្លាំងម៉ាស៊ីន Exynos របស់ Samsung ខ្លួនឯងតលតែម្ដងហើយនឹងមានមួយស៊េរីទៀតហ្នឹងគឺរត់ជាមួយនឹងកម្លាំងម៉ាស៊ីន Snapdragon ដែលយើងលក់នៅដែលគេលក់នៅទីផ្សារសហរដ្ឋអាមេរិកណាបាទអញ្ចឹងយើងឃើញថាកម្លាំងម៉ាស៊ីនរបស់ smartphone ទាំងពីរនេះទាំង OnePlus 7 Pro ក៏រត់ជាមួយនឹង Qualcomm Snapdragon 855ហើយ smartphone ទាំងពីរនេះគឺមាន RAM ច្រើនដូចគ្នារហូតដល់ទៅ8GB 10GB អញ្ចឹងទៅប៉ុន្តែ OnePlus 7 Pro មានជម្រើសចាប់ពី 6GB ឬក៏ 8GB ឬក៏ 12GB បើសិនជាបងប្អូនរើសទៅដល់គេហៅថា OnePlus 7 Pro 5G ក៏ដូចគ្នាទៅនឹងគេហៅថា Galaxy S10 Plus ដែរប៉ុន្តែ S10 Plus គឺចាប់ផ្ដើមពី RAM 8G តែម្ដងអត់មាន RAM 6G ទេបាទអញ្ចឹងទាំង RAM របស់វាទាំងកម្លាំងម៉ាស៊ីនរបស់វាគឺខ្លាំងដូចគ្នារបស់ទូរ smartphone ទាំងពីរនេះអត់មានបញ្ហាទេប៉ុន្តែយើងឃើញថាប្រហែលជា OnePlus 7 Pro ល្អជាងបន្តិចត្រង់ថាវាមាន memory ចំនួនថ្មីគេហៅថា UFF 3.0 បាទអញ្ចឹងវាគួរផ្សំជាមួយនឹងអេក្រង់ 90Hz របស់វាណាបាទអញ្ចឹង performance របស់វានៅពេលនេះវាប្រហែលជា OnePlus 7 Pro អាចល្អជាងបន្តិចចំណុចទី3យើងនិយាយទៅលើកាមេរ៉ារបស់ smartphone ទាំងពីរនេះបាទអញ្ចឹងយើងឃើញថា smartphone ទាំងពីរនេះមានកាមេរ៉ា set up ស្តីងគ្នាបាទមានទាំង standard lens មានទាំង wide angle lens មានទាំង telephoto lens ប៉ុន្តែយើងឃើញថាវាខុសគ្នាត្រង់ទំហំ megapixel របស់វាដោយយើងឃើញថា Samsung Galaxy S10 Plus មានត្រឹមតែ12 megapixel តែប៉ុណ្ណោះចំពោះ standard lens របស់វាដោយ OnePlus 7 Pro មានទំហំរហូតដល់ទៅ48 megapixel អណោះហើយ smartphone ទាំងពីរនេះក៏មានលទ្ធភាពថតវីដេអូខ្លាំងៗដូចនេះផងដែរបាទយើងអាចថតវីដេអូ 4K 60 frame per second ជាមួយនឹងគេហៅថា EIS ឬក៏ OIS ទៀតផងជាបច្ចេកវិទ្យាគេហៅថាទប់លំនឹងវីដេអូរបស់យើងណាបាទអញ្ចឹងគឺពិតជាល្អមែនទែនទាំង OnePlus 7 Pro ក៏ល្អទាំង Samsung Galaxy S10 Plus ក៏ល្អប៉ុន្តែបើសិនជាយើងនិយាយអំពីគុណសម្បត្តិរវាងចំពោះ megapixel count របស់វាយើងឃើញថា48 megapixel នៅលើ OnePlus 7 Pro ប្រហែលជាវារៀងល្អបន្តិចនៅពេលណាដែលបងប្អូនថតរូបភាពទលាយមកអញ្ចឹងបងប្អូនចង់ធ្វើការ crop កន្លែងមួយដែលយើងចង់ទាញវាឲ្យគៀកបន្តិចអញ្ចឹងណាបាទអញ្ចឹង OnePlus 7 Pro ប្រហែលជាដោយសារតែមាន megapixel ច្រើនអញ្ចឹងវានៅតែរក្សាភាពច្បាស់បានល្អជាង smartphone ដែលមានកាមេរ៉ាត្រឹមតែ12 megapixel អញ្ចឹងវាអាចទៅជាពេលខ្លះណាពេលខ្លះ OnePlus 7 Pro វា
អាចល្អជាងបើសិនជាបងប្អូនថតហើយបងប្អូនចូលចិត្ត crop ច្រើនប៉ុន្តែបើសិននិយាយជាលក្ខណៈទូទៅ12 megapixel ហ្នឹងគឺវាគ្រប់គ្រាន់ណាស់ទៅហើយបាទអញ្ចឹងត្រង់ចំណុចកាមេរ៉ាមួយនេះខ្ញុំគិតថាយើងឃើញគេធ្វើតេស្តនៅលើអ៊ីនធឺណិតហ្នឹង Samsung Galaxy S10 Plus នៅតែថតរូបបានល្អជាង OnePlus 7 Pro អញ្ចឹងចំណុចទី4យើងនិយាយទៅលើ software របស់ smartphone ទាំងពីរនេះបាទអញ្ចឹងយើងឃើញថាទាំង OnePlus 7 Pro ទាំង Samsung Galaxy S10 Plus គឺត្រូវបានរត់ជាមួយនឹងប្រព័ន្ធ operating system Android ដូចគ្នាហើយវារត់ជាមួយនឹង Android ចំនួនចុងក្រោយដូចគ្នាផងដែរប៉ុន្តែអ្វីដែលខុសហ្នឹងគឺត្រង់ថា UI របស់វាបាទអញ្ចឹងគឺ skin ពីលើរបស់ smartphone ទាំងពីរនេះដោយយើងឃើញថា OnePlus 7 Pro គេរត់ជាមួយនឹង Oxygen OS របស់គេផ្ទាល់តែម្ដងវាប្រហែលជាមានលក្ខណៈល្អដែរខ្ញុំឃើញមានបងប្អូនស្រឡាញ់ច្រើនខ្ញុំក៏ស្រឡាញ់ដែរ Oxygen OS របស់គេហៅថា OnePlus 7 Pro គឺវាស្តីង stock Android យ៉ាងបងប្អូនចំពោះ Samsung Galaxy S10 Plus នេះវិញវារត់ជាមួយនឹង One UI របស់ Samsung បាទអញ្ចឹងកន្លែងនេះវាជា personal preference ទេអញ្ចឹងសម្រាប់ខ្ញុំបើសិនជាបងប្អូនសួរខ្ញុំថា Oxygen OS ហើយនឹង One UI ខ្ញុំគួរទៅមួយណាខ្ញុំប្រហែលជាចូលចិត្ត One UI របស់ Samsung តិចបាទអញ្ចឹងខ្ញុំឃើញថាវាមានលក្ខណៈលយជាងណាខ្ញុំចូលចិត្តគេហៅថា icon របស់វាខ្ញុំចូលចិត្តគេហៅថាបែបបត់នៃការអូសទាញនៅលើ smartphone ហ្នឹងតែម្ដងខ្ញុំពិតជាស្រឡាញ់មែនទែន One UI របស់ Samsung ចំណុចទី5យើងនិយាយទៅលើទំហំថ្មរបស់ smartphone ទាំងពីរនេះបាទអញ្ចឹងយើងឃើញថាទាំង OnePlus 7 Pro និង Samsung Galaxy S10 Plus មួយនេះមានទំហំថ្មហ្នឹងគឺចាប់ពី 4000 mAh ឡើងទៅតែម្ដងគឺពិតជាធំមែនទែនបាទអញ្ចឹងយើងឃើញថាបើសិនជាបងប្អូននិយាយថាកម្លាំងថ្មមួយណាកាន់ជាងមួយណានោះគឺដូចខ្ញុំនិយាយអញ្ចឹងវាដោយសារតែអេក្រង់របស់ OnePlus 7 Pro មាន support រហូតដល់ទៅ 90Hz ណាបាទអញ្ចឹងអា 90Hz មួយហ្នឹងគឺវាស៊ីថ្មយើងមែនទែនបាទអញ្ចឹងក្នុងករណីនេះប្រហែលជា Samsung Galaxy S10 Plus វាអាចកាន់ថ្មល្អជាងគេហៅថា OnePlus 7 Pro អូខេអញ្ចឹងចំណុចទី6យើងនិយាយទៅលើចំណុចផ្សេងដែល smartphone ទាំងពីរនេះមានបាទយើងចង់និយាយថាចំណុច bonus របស់វាតែម្ដងបាទអញ្ចឹង extra feature អូខេអញ្ចឹងយើងឃើញថា smartphone ទាំងពីរនេះមាន stereo speaker ដូចគ្នាមិនបញ្ហាទេគឺល្អដូចគ្នាមានគេហៅថា on display fingerprint scanner ដូចគ្នាបាទដែលជាបច្ចេកវិទ្យាដោះសោចំនួនថ្មី style លុយអញ្ចឹងណាប៉ុន្តែ Samsung Galaxy S10 Plus មាន official IP rating ប្រព័ន្ធការពារទឹកកម្រិត IP68 បាទហើយយើងឃើញថា Samsung Galaxy S10 Plus មាន wireless charge ហើយយើងឃើញថា Samsung Galaxy S10 Plus អាចយកទូរស័ព្ទរបស់យើងនឹងប្រើជា power bank បានដើម្បីគេថាចែកកម្លាំងថ្មរបស់យើងនឹងទៅ smartphone ទី2បាទអញ្ចឹងយើងឃើញថា Samsung Galaxy S10 Plus ក៏មានរុនដោតកាសទៀត Samsung Galaxy S10 Plus មានទាំងកាសនៅក្នុងប្រអប់នឹងតែម្ដងបាទអញ្ចឹង OnePlus 7 Pro អត់មាន official IP rating ទេបាទអញ្ចឹងខ្ញុំឃើញគេធ្វើតេស្តដែរប៉ុន្តែវាអត់ official តែប៉ុណ្ណឹងវាការពារទឹកបានដែរគ្រាន់ថាវាមិនស្តង់ដារបាទអញ្ចឹងយើងឃើញថា OnePlus 7 Pro ក៏អត់មានរុនដោតកាសដែរ OnePlus 7 Pro ក៏អត់មានគេហៅថា wireless charge ដែរហើយ OnePlus 7 Pro ក៏អត់មានកាសនៅក្នុងប្រអប់នឹងដែរបើសិនជាបងប្អូនទិញ OnePlus 7 Pro បងប្អូនប្រហែលជាចំណាយលុយ$30-40ដើម្បីទិញកាសផ្សេងទៀតបាទអញ្ចឹងយើងឃើញថាវាដូចជា Samsung Galaxy S10 Plus មើលទៅដូចទៅតំណងជាងណាមានចំណុចល្អច្រើនជាង OnePlus 7 Pro ប៉ុន្តែ OnePlus 7 Pro ក៏មិនធម្មតាដែរក៏មានចំណុចល្អច្រើនដែរណាប៉ុន្តែកំណត់របស់ខ្ញុំបើសិនជាបងប្អូនសួរខ្ញុំថាតើគួរទិញមួយណានោះអូខេអញ្ចឹងយើងមើលទៅលើតម្លៃរបស់វាបាទអញ្ចឹង OnePlus 7 Pro ចំពោះ RAM 8GB របស់វាធ្វើម៉េចឲ្យវា match up ជាមួយនឹងនេះណាធ្វើម៉េចឲ្យវាសមាមាត្រជាមួយនឹងSamsung Galaxy S10 Plus គឺមាន RAM 8GB ដូចគ្នាបាទអញ្ចឹងយើងឃើញថាតម្លៃរបស់វានឹងគឺគៀកគ្នាមែនទែនបាទអញ្ចឹង S10 Plus ឥឡូវហ្នឹងដោយសារតែរៀងចេញយូរដែរតម្លៃវាធ្លាក់ចុះគាត់បើបាទអញ្ចឹងប្រហែលជាល្បាក់7-800ដូចគ្នាអញ្ចឹងត្រង់ចំណុចនេះបើសិនជាវាតម្លៃដូចគ្នាអញ្ចឹងកំណត់របស់ខ្ញុំគិតថាបងប្អូនគួរតែទិញ S10 Plus ទៅណាវាឃើញថាវារៀងលយជាងយើងបាន brand name Samsung យើងបាន better ecosystem បងប្អូនបាទអញ្ចឹងយើងមាន accessory ច្រើនយើងមានគ្រឿងបន្លាស់ច្រើនបាទអញ្ចឹងវាងាយស្រួលប្រើប្រាស់ណាបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ចែករំលែកទៅដល់បងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះបាទអញ្ចឹងខ្ញុំចង់ឃើញ comment របស់បងប្អូនខ្ញុំចង់ឃើញយោបល់របស់បងប្អូនតើបងប្អូនគិតយ៉ាងម៉េចដែររវាង smartphone ទាំងពីរនេះបាទអញ្ចឹងអញ្ជើញដាក់ comment ខាងក្រោមតើមួយណាល្អជាងមួយណាបាទអញ្ចឹងនេះជាកំណត់របស់ខ្ញុំទេខុសត្រូវយ៉ាងណាអីកុំយកជាការអីណាបាទអញ្ចឹងបើសិនជាបងប្អូនសួរខ្ញុំថាទិញមួយណានោះអញ្ចឹងចម្លើយរបស់ខ្ញុំគឺ Samsung Galaxy S10 Plus បាទអញ្ចឹងពេលនេះយើងគិតចប់ប៉ុណ្ណឹងសិនបាយបាយ